ឥឡូវនគរបាលដែលចរាចរប៉ូលីសចរាចរប៉ូលីសដែលចាប់រឿងតាក់ទងរួចឆក់ប្លន់ដូចថ្ងៃមុនអង្គការបាញ់អង្គការបាញ់សម្លាប់អីអង្គការបាញ់យុវជនយុវនារី2នាក់ចឹងដើមហ្នឹងគឺអត់អាចយកប៉ូលីសយោធាមកចាប់ទេគឺយកប៉ូលីសស៊ីវិលមកចាប់ប៉ូលីសយោធាគេចាប់យោធាប៉ូលីសស៊ីវិលគឺចាប់មនុស្សទូទៅលើកលែងតែយោធាណាហៅថាប៉ូលីសស៊ីវិលហើយណាសំណួររបស់បងសម្រិតតើប្រទេសជាតិនិងសាសនាណាមួយសំខាន់ជាងសាសនាកើតមាននៅក្នុងប្រទេសមួយគឺនោះថាតែមានប្រទេសហ្នឹងបើអត់ប្រទេសហ្នឹងមានសាសនាមកពីណាសាសនាអាស្រ័យនឹងប្រទេសសាសនាប្រពុទ្ធបើអត់ប្រទេសមានសាសនាយេស៊ីនៅកើតសាសនាយេស៊ូសាសនាអ៊ីស្លាមអត់ប្រទេសមានសាសនាអ្វីនៅកើតចឹងមិនមានទេសាសនាវិញនោះសោះជំនឿបានតែបើថាសាសនាអត់មានទេជាតិនិងសាសនាវាដើរទន្ទឹមគ្នាវាមិនជារឿងមិនត្រឹមត្រូវទេប៉ុន្តែបើគ្មានជាតិគឺគ្មានសាសនាឧទាហរណ៍នៅក្នុងទឹកដីខ្មែរនៅឆ្នាំ1975 79ពេលដែលជាតិរបស់យើងត្រូវបានកំទេចត្រូវបានបំផ្លាញសាសនារលាយខ្លួនឯងវាក្នុងពេលតែមួយនៅដោយសារតែប្រទេសយើងអត់សាសនាទើបប្រទេសយើងហិនហើយប៉ុន្តែក៏អត់ប្រទេសសាសនាលីហើយណាសាសនាអាស្រ័យនឹងប្រទេសជាតិអញ្ចឹងសំណួរមួយទៀតរបស់បងសុកវិរៈតើមូលហេតុអ្វីបានជាអឺរ៉ុបកាត់បន្ថយ EBA 20% ពីកម្ពុជាតើអាចយកកិច្ចព្រមព្រៀងមកទៀមទាយក EBA វិញបានដែរឬទេសម្រាប់ហេតុអ្វីបានជាអឺរ៉ុបកាត់ EBA ពីខ្មែរបងអាចទៅមើលនៅក្នុងទំព័រសហគមន៍អឺរ៉ុបបានដោយអះអាងថារដ្ឋាភិបាលខ្មែរគឺរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរដោយសាររដ្ឋាភិបាលខ្មែររំលោភនៅសិទ្ធិមនុស្សខាងនយោបាយធ្ងន់ធ្ងរដោយសារតែរដ្ឋាភិបាលនឹងគឺរំលោភសិទ្ធិពលកម្មធ្ងន់ធ្ងរឡាក់អញ្ចឹងបងអាចតែមើលក្នុងផេករបស់សហគមន៍អឺរ៉ុបខ្ញុំសូមជូនបងបន្តិចណាហើយបន្តមកទូរតើយកកិច្ចព្រមព្រៀងប៉ារីបានដែរទេណា EU គំរូវាបងប្អូនអាចយកកិច្ចព្រមព្រៀងប៉ារីទៅប្រើបាននៅក្នុងមាត្រាទី5ចុងទំព័រ273ដើមទំព័រ274មកចាស់សំណួរគឺប្រកាសណាអាចប្រើប្រាស់នៅកិច្ចព្រមព្រៀងប៉ារីបានប៉ុន្តែយកមាត្រាទី5នៅក្នុងចុងទំព័រ273ដើមទំព័រ274បាទបងចង់ណានេះគឺជាទំព័រសហគមន៍អឺរ៉ុបគេថា European Union in Cambodia ហើយបងអាចទៅមើលនៅក្នុងគេមានអត្ថបទគេចានណាឥឡូវនេះគឺខ្ញុំមិនបានបើកជូនទាំងស្រុងទេប៉ុន្តែគេនឹងសរសេរអំពីដើមចោមដែលថាគុំអឺរ៉ុបត្រូវដាក់បើត្រូវកាត់បន្ថយ EBA ពីរដ្ឋាភិបាលខ្មែរហើយក៏មានចំនួនធំធំកាត់ឡើងដល់ទីទៀតដែលថាគុំអឺរ៉ុបបានដាក់ញាត់ជាបន្តបន្ទាប់ចេញសារជាបន្តបន្ទាប់ឲ្យរដ្ឋាភិបាលដោះលែងលោកគុំសុខាឲ្យដោះលែងសង្គមជាតិឲ្យដោះលែងសកម្មជនសិទ្ធិមនុស្សឲ្យដោះលែងប
កម្មជននានាដល់ប្រជាជាតិហើយបូកជាមួយនឹងការដាក់ព័ត៌កម្មនេះគឺសហគមន៍អឺរ៉ុបមានបំណងចង់ដកនៅ EVA ហ្នឹងចាំងស្រុង 100% តែម្ដងដូច្នេះគឺខ្ញុំសង្ឃឹមថាបងអាចទៅមើលនៅខ្លួនឯងបានខ្ញុំត្រូវការពេលវេលាអូសឲ្យបានឆ្ងាយទៀតគេមានជាលិខិតអសរគេទៅសេជាលិខិតអសរគាត់គេទៅសេជាភាសាអង់គ្លេសបងប្អូនហើយចុះតើយកកិច្ចព្រមព្រៀងប៉ារីសយកទៅប្រើដើម្បីដោះស្រាយរឿង EVA បានទេថាបានហើយមិនមែនដោះស្រាយតែរឿង EVA ទេគឺដោះស្រាយរឿងវិបត្តិសេដ្ឋកិច្ចជាតិខ្មែរទាំងមូលតែម្ដងមិនមែនតែជាមួយសហគមន៍អឺរ៉ុបទេជាមួយនឹង GSP របស់អាមេរិកណាការប្រកាសអនុពន្ធរបស់អាមេរិកក្តីហើយរឿងនេះគាំងសេដ្ឋកិច្ចខ្មែរហងៃនេះគាំងណាបងប្អូនជ្រូកគូរបស់ខ្មែរលក់លែងចេញហើយឬក៏លក់ថោកបំផុតណាឡៃឡងអស់ហើយក៏បីក៏លក់មិនចេញស្អីក៏លក់មិនចេញហើយវិបត្តិកសិកម្មរបស់យើងកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅតែអតិផរណានៅក្នុងស្រុកយើងតាមព័ត៌មានវិទ្យុបារាំងដែលខ្ញុំស្ដាប់ព្រឹកមិញនេះគឺតាមរបាយការណ៍របស់អ្នកស្រាវជ្រាវនៅប្រចាំទីក្រុងបាងកកប្រទេសថៃបញ្ជាក់ថាការចំណាយរបស់ខ្មែរគឺមានចំណាយខ្ពស់ប្រហាក់ប្រហែលនឹងប្រទេសសង្ហបុរីដែលចំនួនរបស់សង្ហបុរីគេលើសយើងជិត10ដងបែរទៅជាចំណាយរបស់ខ្មែរមានប្រហាក់ប្រហែលនឹងសង្ហបុរីដោយហេតុថាកម្ពុជាមានអតិផរណាកើតឡើងយ៉ាងធ្ងន់ធ្ងរណាបងប្អូនអតិផរណាកើតឡើងធ្ងន់ធ្ងរពេកដែលធ្វើឲ្យមានរឿងរ៉ាវដ៏ធំកើតឡើងគឺពុយសាសយើងនៅភ្នំពេញកំពុងតែជួបវិបត្តិធ្ងន់ធ្ងរលក់អីក៏លក់មិនដាច់ឬក៏នាំតែចំណេញបរទេសយកមកលក់ឥឡូវនេះសូវខ្មែរនាំចូលទៅស្រុកបារាំងលេងបានតែទៀតពីព្រោះពុនថៃពេកដែលធ្វើឲ្យបារាំងឈប់នាំចូលនៅរឿងរ៉ាវទាំងអស់នោះបងប្អូនឥឡូវនេះខ្ញុំរោនៅអានេះមិនទាន់ឃើញជូនបងប្អូនប៉ុន្តែពេលដែលខ្ញុំរោឃើញខ្ញុំនឹងបង្ហោះជូនបងប្អូនអំពីហេតុផលរបស់សហគមន៍អឺរ៉ុបដែលត្រូវកាត់បន្ថយ EVA ចេញពីកម្ពុជាក៏ប៉ុន្តែមិញខ្ញុំបានបញ្ជាក់ហើយសូមបងជាម្ចាស់សំណួរថាតើកិច្ចព្រមព្រៀងប៉ារីសអាចជួយរឿង EVA បាននេះថាបានគឺប្រើមេត្តាទី5ទំព័រ273 274ណាហើយចោះជួយដល់របៀបណាពួកខ្ញុំកំពុងផ្សាយរាល់ថ្ងៃហើយផ្សាយរាល់ថ្ងៃគឺមានតែជំរុញឲ្យកិច្ចព្រមព្រៀងប៉ារីសអនុវត្តទេគឺមានតែយើងធ្វើជាពលរដ្ឋកិច្ចព្រមព្រៀងប៉ារីសទេមានតែយើងចូលរួមធ្វើជាពលរដ្ឋនីតិរដ្ឋទេមានតែយើងខំប្រឹងទេណាទើបអាចទៅរួចតោះសូមជួយបន្តទៀតលោកគូផុកស៊ីផាន់បងវណ្ណៈវណ្ណៈឈឿងចាអញ្ចឹងនេះគឺជាវេទិកាសំណួរចម្លើយដែលបងប្អូនអាចដាក់សំណួរនៅទីនេះបានបងខេតតាកែវជាប់ព្រំដែនកម្ពុជាក្រមបងមាសមានបងចិន្តាញៀនតើនៅក្នុងដំណាក់កាលអន្តរកាលចំណុចខតើរដ្ឋាភិបាលស៊ីវិលនៃរដ្ឋបាលស៊ីវិលមានន័យដូចម្ដេចហើយសំដៅដល់ស្ថាប័នណាខ្លះរដ្ឋបាលស៊ីវិលគឺសំដៅទៅលើគ្រប់ស្ថាប័នទាំងអស់លើកលែងតែយោធាគឺរដ្ឋបាលស៊ីវិលទាំងអស់បងប្អូនមានតែរដ្ឋបាលស៊ីវិលលើកលែងតែកងទ័ពនៅតាមព្រំដែនខុសពីនឹងគឺរដ្ឋបាលស៊ីវិលទាំងអស់ទៅបែរក្រសួងមហាផ្ទៃក៏នៅក្នុងក្រសួងមហាផ្ទៃហៅថារដ្ឋបាលស៊ីវិលដែរនៅក្រសួងការពារជាតិលោកបច្ចុប្បន្ននេះលោកសសុខានេះលោកទាសីហាក្រសួងការពារជាតិក៏រដ្ឋបាលស៊ីវិលដែរទាហាននៅតាមព្រំដែន
រដ្ឋបាលស៊ីវិលក្រសួងអប់រំក៏រដ្ឋបាលស៊ីវិលក្រសួងកិច្ចការងារនារីក៏រដ្ឋបាលស៊ីវិលប៉ុន្តែបើសួរក្នុងកិច្ចព្រមព្រៀងប៉ារីសរដ្ឋបាលស៊ីវិលនៅក្នុងជំពូកខដែលមានទី1វិស័យសន្តិសុខសាធារណៈវិស័យការពារជាតិវិស័យឃោសនាការវិស័យហិរញ្ញវត្ថុនិងវិស័យការបរទេសគឺសំដៅទៅលើថ្នាក់កំពូលនៃការដឹកនាំក្រសួងទាំង5ហ្នឹងវិស័យទាំង5ហ្នឹងហើយថារដ្ឋបាលស៊ីវិលសូមតើអាននៅក្នុងចំពោះខចំពោះ100ចំពោះ191ណាបងកសិករអនមេងឌីទំព័រ47គណៈកម្មាធិការទាំង4ផ្សេងទៀតត្រូវបានប្រគល់ឲ្យគណៈកម្មការនេះតើគណៈកម្មការទាំង4ជានរណាបងទសេវិញមកបងបងទសេឃ្លៀននឹងពេញណាទសេប៉ុណ្ណឹងពិបាកឆ្លើយបងចំណាយពេលទសេឃ្លៀននឹងឡើងវិញមកបានអាចឆ្លើយបានបងតារាពៅហើយនឹងដូចជាមានសំណួរមួយទៀតដែរពីខាងបងគំនុំអតីតដែលបានសួរថាអ្វីទៅជាសមត្ថភាពស្រូបទាញឬក៏ជំនួយស្រូបទាញសមត្ថភាពស្រូបទាញសំដៅទៅលើថាតើតម្រូវការរបស់ពលរដ្ឋខ្មែរតម្រូវការរបស់រដ្ឋាភិបាលខ្មែរនឹងមានអ្វីខ្លះបើតម្រូវការពលរដ្ឋខ្មែរត្រូវការផ្ទះគឺគេនឹងជួយផ្ទះបើតម្រូវការខ្មែរត្រូវការធ្វើដីកសិកម្មគេនឹងជួយហេដ្ឋារចនាសម្ព័ន្ធធ្វើកសិកម្មបើមន្ត្រីមេរដ្ឋខ្មែរត្រូវការស្ដារធនធានមនុស្សឡើងវិញទាំងមន្ត្រីយោធាទាំងមន្ត្រីនយោបាយទាំងមន្ត្រីសេដ្ឋកិច្ចទាំងមន្ត្រីហិរញ្ញវត្ថុមន្ត្រីអីក៏ដោយគឺឲ្យតែរដ្ឋាភិបាលខ្មែរមានតម្រូវការអីគឺគេផ្ដល់នៅជំនួយនឹងឲ្យនេះហៅថាការសូកទាញឬក៏មធ្យោបាយសូកទាញទាំងពលរដ្ឋទាំងរដ្ឋាភិបាលចាអញ្ចឹងបងប្អូននេះគឺជាវេទិកាសំណួរចម្លើយមានសំណួរអីបងប្អូនអាចដាក់មកបានគឺសំណួរចុងក្រោយទៅទិនជាមួយនឹងចាពួកខ្ញុំនឹងផ្សាយចាប់ម៉ោង7ណាបងប្អូនអញ្ចឹងខ្ញុំសូមមើលសំណួរនេះគឺជាសំណួរចុងក្រោយរបស់យាយស្វិតសំណាងសួរថាហេតុអ្វីបានជាបរទេសនៅតែឈ្លានពានខ្មែរយើងស្វិតសំណាងបរទេសនៅតែឈានពានខ្មែរមកពីកត្តាច្រើនប៉ុន្តែខ្ញុំសូមលើកកត្តាពីរកត្តាទី1គឺខ្មែរនៅតែខ្សោយបើកាលណាយើងខ្សោយហើយយើងមានភូកទ័ពធម្មជាតិខ្លាំងយើងមានធនធានធម្មជាតិច្រើនហើយទីតាំងភូមិសាស្ត្រខ្មែរជាទីតាំងភូមិសាស្ត្រនយោបាយអញ្ចឹងយើងខ្សោយហើយយើងស្ថិតនៅក្នុងជំនួសភូមិសាស្ត្រនយោបាយបើយើងខ្លាំងដូចនៅសម័យអង្គរយើងស្ថិតនៅក្នុងទីតាំងភូមិសាស្ត្រនយោបាយដដែលប៉ុន្តែយើងខ្លាំងដូចស្បែកអង្គរទាំងវិស័យនយោបាយក៏យើងខ្លាំងសេដ្ឋកិច្ចក៏យើងខ្លាំងវប្បធម៌ក៏យើងស្ទុះខ្លាំងគ្មានបរទេសណាហ៊ានវាយយើងទេចាមវាយយើងយើងវាយវិញឃើញទេសៀមវាយយើងយើងវាយអាលាយសៀមវិញបងប្អូនតែកត្តាទី2មកពីបរទេសទាំងអស់នោះវាខ្លាំងជាងយើងចូលមកគួយចូលមកអីនេះដើរបានអឺឯដើរមកឯអត់ទីម៉ូតូអ៎អូបាទអញ្ចឹងកត្តាដែលបរទេសវាឈានពានមកខាងជើងយើងបើវាខ្សោយជើងយើងវាឈប់ឈានពានយើងហើយម្យ៉ាងបរទេសឈានពាននោះវាដឹងថា
ទឹកដីខ្មែរជាទឹកដីភូមិសាស្ត្រនយោបាយបើយួនបានខ្មែរយួននឹងមានពីពេញមកអាស៊ីអាគ្នេយ៍បើចិនបានខ្មែរចិននឹងបានពីពេញអាស៊ីអាគ្នេយ៍បើអាមេរិកបានខ្មែរអាមេរិកនឹងមានពីពេញអាស៊ីអាគ្នេយ៍អញ្ចឹងទឹកដីយើងជាទឹកដីភូមិសាស្ត្រនយោបាយអញ្ចឹងតម្រូវឲ្យខ្មែរត្រូវតែមាននយោបាយខ្លាំងដោយកិច្ចព្រមព្រៀងប៉ារីសខ្មែរត្រូវមានសេដ្ឋកិច្ចខ្លាំងគឺម្ចាស់ការចំពោះសេដ្ឋកិច្ចខ្លួនឯងខ្មែរត្រូវមានវប្បធម៌ខ្លាំងគឺខ្មែរត្រូវឈប់ប្រើភាសាខ្មែរឈូសគ្នាខ្មែរត្រូវរក្សាសិលសមាធិបញ្ញាអញ្ចឹងដំណោះស្រាយមានហើយចង់ឲ្យខ្មែរខ្លាំងខ្លាំងដោយប្រើកិច្ចព្រមព្រៀងប៉ារីសខ្លាំងដោយសិលសមាធិបញ្ញាខ្លាំងដោយនីតិរដ្ឋហើយបរទេសទៅវិញពួកគេមិនអាចខ្សោយទេពួកគេនៅតែខ្លាំងជាងបរទេសនឹងបន្តធ្វើសង្គ្រាមលេបខ្មែរឲ្យស្ទើរតែចូលគេអាចលេបខ្មែរ400ឆ្នាំគេនឹងបន្តថែ100ឆ្នាំទៀតក៏បានដែរណាសុភីបើចាប់ទៅវាមានការចែករំលែកថ្ងៃនេះប្រព័ន្ធនេះជាវេទិកាសំណួរចម្លើយហើយជួបគ្នាសម្រាប់អ្នកដែលរៀនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនៅខេត្តកំពតថ្ងៃស្អែកពួកយើងរៀនរហូតដល់ម៉ោង2នឹងពួកខ្ញុំនឹងចប់ម៉ោង2ណាបងប្អូនណាដែលចង់មកបានស្គាល់គ្នារាប់បានគ្នាមកឲ្យបានមុនម៉ោងនឹងមកណាបានរៀនជាមួយគ្នាផងបានស្គាល់គ្នាផងអញ្ចឹងពួកយើងមានប្រព័ន្ធនេះអបអសម្ព័ន្ធមានន័យថាគឺជាឯកសារយោងដែលសរសេរលម្អិតអំពីឯកសារគោលឧទាហរណ៍ថាឥឡូវពេលដែលគេនិយាយអំពីការដកកងកម្លាំងយោធាបរទេសគ្រប់ប្រភេទចេញពីកម្ពុជាគេនិយាយប៉ុណ្ណឹងអញ្ចឹងគេថាចង់ដឹងអំពីការដកកងកម្លាំងយោធាបរទេសកម្ពុជាចេញពីកម្ពុជាសូមទៅមើលលម្អិតនៅក្នុងអបអសម្ព័ន្ធទី2មានន័យថាឧបសម្ព័ន្ធគឺសរសេរលម្អិតល្អិតអំពីអ្វីដែលបានកំណត់ទុកនឹងហើយហៅថាឧបសម្ព័ន្ធគឺជាឯកសារយោងដែលជាឯកសារលម្អិតលីហើយខ្ញុំអរកាយវាចាស់ចិត្តខ្លាផ្សាយបង្គំលាជម្រាបលាមុនម៉ោងកន្លះម៉ោងពួកខ្ញុំផ្សាយអស់មួយថ្ងៃពេញហើយអ្នកវីដេអូអញ្ចឹងខ្ញុំចង់រក្សាម៉ោងកន្លះម៉ោងគ្រាន់បានមុននឹងប្រជុំមួយទៀតណា